good deal of you. มาเอาตนเราดีใครยังไงเราทำตาแก่ๆเลยสกไม่รับยุการเลยก็คือการลงสกคือตัวตายประเทศรัฐมีอัพเดตเตอร์ต่อเรื่องประกอบกำลังแต่เป็นไงอาลังการประเทศจะตายแล้วบอกว่าនៅថ្ងៃទី7ខែកក្កដាឆ្នាំ2011លោកកឹមសុខាប្រធានគណៈបក្សសិទ្ធិមនុស្សនិងជាអ្នកតំណាងរាស្ត្រមណ្ឌលកំពង់ចាមលោកប៉ុលហំអនុប្រធានគណៈកម្មាធិការនយោបាយបានចុះជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋមហាជនខ្មែរនៅស្រុកស្វាយជ្រុំខេត្តស្វាយរៀងប្រជារាស្ត្រអត់មានអត្ថប្រយោជន៍ទៅលើអ្នកដឹកទេអត់អាចផ្លាស់ប្ដូរអ្នកដឹកតាមអត់មានបក្លែងទៅឲ្យអ្នកដឹកធ្វើតាមទេអានឹងអត់ប្រជាជនតៃទេប្រជាជនតៃចូលប្រជារាស្ត្រមានអត្ថប្រយោជន៍ទៅលើអ្នកដឹកណាកណ្ដាប្រជារាស្ត្រចង់បានយ៉ាងម៉េចចូលថាបានទេធ្វើឲ្យតាមផលប្រយោជន៍របស់ប្រជារាស្ត្រអានឹងបានប្រជាជនតៃតែបើប៉ុណ្ណោះពីនេះទៅគាត់ទទួលបានផ្លៃទៅពីបែបគឺអរគុណណាស់បងដែលលើកឡើងពីការប្រពរទៅហើយចុះក្រោយនេះបានលើកពីអ្នកវិភាគមួយខ្ញុំចង់ជម្រាបជូនបងប្អូនអ្នកវិភាគទៀតច្រើនចិត្តថាខ្លួនឯករាជ្យណាបងប្អូនណាឲ្យដំណើរឡើងវិភាគថាគាត់ឯករាជ្យជួនកាលឯករាជ្យថាទេយកអត់ដឹងមានឯករាជ្យថាជួនកាលក៏អត់ឯករាជ្យគាត់វិភាគបង្អាប់គេទាំងអស់ដើម្បីលើកខ្លួនគាត់អានោះអត់ឯករាជ្យទេបើអាប់គេនេះកើតទៅនោះកើតអត់ក៏អាចនឹងកើតហើយបងប្អូនកាប់ទៅព្រោះដែរដូចទៅដែរពួកឃើញអ្នកកំកើតណាស់នៅក្នុងកើតណាស់ដល់កណ្ដាលអញមកកើតអាយ៉ាគាត់នោះគាត់បាល់អស់វិធីអីទៅជឿខ្លងមកផ្លែទៅរៀបដល់ពេលពេលជឿបានច្រើនស៊ីតែតោះទៀតហើយអ្នកខ្លះនេះប៉ុន្តែខ្ញុំចង់ឆ្លើយពីរឿងបញ្ហាយើងមានរឿងត្រាមអាយើងនិយាយទៀតថាបបសំណាជាសម្រាប់ខ្ញុំដែរបើចេញឲ្យឯកសារសំណាអីនោះថាលោករៀងស៊ីយ៉ាងម៉េចក៏យើងមិនខ្ចីទៅស៊ីជំនួយក៏ថាប្រជាជនទៅគូពីអាពូទោអារ៉ានចេះដែរពូយើងមិនដែរអាយ៉ងនៅថ្ងៃទី9ខែកក្កដាឆ្នាំ2011លោកកឹមសុខាប្រធានគណៈបក្សសិទ្ធិមនុស្សនិងជាអ្នកតំណាងរាស្ត្រមណ្ឌលកំពង់ចាមនិងលោកប៉ុលហំអនុប្រធានគណៈកម្មាធិការនយោបាយបានចុះជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋមហាជនខ្មែរនៅស្រុកបាទីនិងនៅស្រុកព្រៃកបាសខេត្តតាកែវអរលោកលោកកំពុងតែភ័យគ្នាពេញភ្លៀងយ៉ាងជំនាន់ថាជំនឿអ្នកផ្សេងនេះថាអូកំពុងតែភ័យនេះហើយជុំមកខំដើរចេះដើរអីវិញឈានទៅរកការរលំរលាយយើងអត់ចង់ឲ្យដៃគូយើងត្រាប់គាត់ផងយ៉ាងស៊ីរមូលីនេះវាស្បត់ទាំងឡងបន្តែបើយើងខំខំប្រឹងប្រែងឲ្យអស់ពីរកទៀតដើម្បីធ្វើការរួមរួមតែបើគាត់នៅតែមិនព្រមរួមរួមយើងមានយុទ្ធសាស្ត្រមួយទៀតគឺទុកឲ្យគាត់អ្នកខាងលើប្រមាណអ្នកនៅទៅពុកក្រុមឲ្យបាន 5,000 មកមើលអ្នកត្រួតការខាងលើនឹងរួមទៅអរិញឯកក្រុមប្រឹក្សាគុំគាត់ក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខេត្តតំណាងរាជប្រុសទីអីអូដល់ដាក់កំពុងគាត់នៅរួមក្នុងក្រុមប្រឹក្សាមើលទៀតអត់បើត្រុសខ្មែរទៅខាងក្រោមយើងរួមគ្នាហើយរួមប្រើប្រើដល់ព្រោះខ្ញុំមិនឃើញសមាជិកសមាជិការបស់គណៈបក្សប្រជាជនមិនមែនជារឿងខុសដល់ស្រុកតាស្ងាយណាជាតិអ្នកចង់ផ្លាស់